អ្នកជំនាញអាជ្ញាធរជាតិអប្សរាកំពុងរៀបចំជួសជុលរចនាសម្ព័ន្ធប្រព័ន្ធចង្អុលបង្ហូរទឹកទម្លាក់ក្បាលមករខេត្តសៀមរាបតាមការចេញផ្សាយរបស់អាជ្ញាធរជាតិអប្សរាកាលពីថ្ងៃទី11ខែសីហាឆ្នាំ2024អ្នកជំនាញអាជ្ញាធរជាតិអប្សរាកំពុងរៀបចំជួសជុលរចនាសម្ព័ន្ធប្រព័ន្ធចង្អូបង្ហូរទឹកទម្លាក់ក្បាលមករប្រព័ន្ធបង្ហូរទឹកបុរាណដែលមានចម្លាក់ក្បាលមករនៅទំនប់ទឹកងូតដែលជាទំនប់ទឹកបុរាណដែលស្ថិតនៅជ្រុងនិរដីចម្ងាយប្រមាណ3គីឡូម៉ែត្រពីប្រាសាទបេងមីលាស្ថិតនៅក្នុងភូមិទឹកលិចឃុំបឹងមីលាស្រុកស្វាយលើខេត្តសៀមរាបកំពុងរងការខូចខាតយ៉ាងខ្លាំងក្នុងការផ្សព្វផ្សាយបានបន្តថាក្រុមជំនាញរបស់នាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាកំពុងរៀបចំចាប់ផ្ដើមជួសជុលប្រព័ន្ធបង្ហូរទឹកនេះដើម្បីឲ្យមានភាពប្រសើរឡើងវិញបុព្វបុរសខ្មែរសម័យមុនបានធ្វើចង្អូរបង្ហូរទឹកទម្លាក់ក្បាលមករនេះសម្រាប់ប្រមូលទឹកពីតំបន់ភ្នំកូលែនបញ្ចេញមកក្រោមតាមតោរួចហើយក៏ឲ្យហូរចេញទៅតាមមាត់សត្វមករបុព្វបុរសខ្មែរសម័យមុនបានធ្វើចង្អូរបង្ហូរទឹកទម្លាក់មករនេះសម្រាប់ប្រមូលទឹកពីតំបន់ភ្នំកូលែនបញ្ចេញមកក្រោមតាមតោរួចហើយហូរចេញតាមមាត់សត្វមករធ្លាក់ចូលទៅក្នុងអូរថ្មដាប់បន្តទៅបំពេញកសិទ្ធុប្រាសាទបេងមីលានិងបន្តហូរចាក់ចូលទៅអាងអារិយទឹកធំមួយនៅភាគខាងកើតរបស់ប្រាសាទបេងមីលាដែលគេហៅថាវាលខ្ទីពីនាងខ្ញុំចន្ទ្រា TV5 Online News